Damn Damn បើជាឧទានស័ព្ទពាក្យមួយនេះគឺជាពាក្យមិនគួរសមមួយដែលត្រូវបានប្រើដើម្បីបង្ហាញទាំងអារម្មណ៍អវិជ្ជមានដូចជាកំហឹងភាពអន្ទះសារឬការធុញទ្រាន់នឹងអ្វីមួយឬអារម្មណ៍វិជ្ជមានដូចជាភាពភ្ញាក់ផ្អើលឬភាពរំភើបនឹងអ្វីមួយឧទាហរណ៍ Damn I got all the answers wrong in the exam Damn I got all the answers wrong in the exam មានន័យថាជុំខ្ញុំបានដាក់ចម្លើយខុសទាំងអស់នៅក្នុងការប្រឡងឧទាហរណ៍មួយទៀត Damn she's gorgeous Damn she's gorgeous មានន័យថាចុំនាងមានសម្រស់ស្រស់ស្អាតខ្លាំងមែនតើបើថ្នាក់ពាក្យជាកិរិយាសព្ទទាក់ទងទៅនឹងជំនឿសាសនាពាក្យមួយនេះមានន័យថាដាក់ទរណកម្មឲ្យចុះនរកហើយរងទុក្ខវេទនាជារៀងរហូតដោយព្រះជាម្ចាស់ឧទាហរណ៍ I'll be damned in hell forever I'll be damned in hell forever មានន័យថាខ្ញុំនឹងត្រូវបានដាក់ទរណកម្មឲ្យចុះនរកហើយរងទុក្ខវេទនាជារៀងរហូតដោយព្រះជាម្ចាស់